ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីស្រឡាញ់រាប់អានពីបងកងបីខេត្តស្ទឹងត្រែងព្រំដែនឡាវឥឡូវនេះសូមពុកម៉ែបងប្អូននឹងជួយមកស្ដាប់បទសម្ភាសន៍រវាងលោកជាតិខេមរាជាមួយនឹងអ្នកមីងម្នាក់ដែលគាត់បានខលមកពីប្រទេសថៃដោយបានអញ្ចឹងខ្ញុំបើកម្នាក់ណាឲ្យលោកបើកស្ដាប់រឿងនៅបទដាវីដាវីហេតុអីបានខ្ញុំគាំទ្រហើយគាត់ក៏ជាអ្នកដឹងរឿងរ៉ាវដើមមូលហេតុអីទៅខ្ញុំដឹងរឿងលោកបើកសម្រាប់អធិរាជដឹងរឿងពីសពតសមុទ្រជាមួយនឹងអ្នកស្រីធីវិជារាផងដែរសូមជួយស្ដាប់ដូចតទៅមានកូនមានប្រពន្ធកូនកាត់ឡាវម៉ែបានកូនប្រុសមួយទៅនៅឡាវតាំងឆ្នាំ74ណោះបាទអនិញបាទខ្ញុំយកចិត្តចាប់ហើយអូបាទខមមិនអបអរខ្ញុំអត់ដឹងនិយាយអីទេបាទតែដល់ពេលខ្ញុំមើលឃើញអ្នកខ្លះជេរខ្លាំងខ្លាំងពេកអញ្ចឹងខ្ញុំបន្តពីអីទៅថាមើលកូនចៅកំជេរអីអញ្ចឹងណាបាទអឺរឿងនេះវាស្ងាត់ទេមិនចង់មួយឆ្នាំហើយខ្ញុំក៏ចេះអបអរសាទរច្រើនអីមែនបាទអនិញបាទពួកខ្ញុំមានប្រវត្តិចម្រៀងរបស់ខ្ញុំហើយនៅក្នុងហ្នឹងខ្ញុំខមមិនហ្នឹងគឺថាចម្រៀងពីរបទទេខ្ញុំអត់ហ៊ានដាក់ឈ្មោះគេទេបាទព្រោះចម្រៀងពីរបទហ្នឹងវាឈ្មោះតែមួយហ្នឹងឯងបាទមិញគឺបទមួយអូនឈ្មោះដាវីអាហ្នឹងចង្វាក់ម៉ានីសនហើយមួយទៀតដាវីដាវីខ្ញុំហើយខ្ញុំចង់ឲ្យសម្រេចព្រោះបទហ្នឹងពេលខ្ញុំមើល YouTube ទៅគេបាញ់ឲ្យខ្ញុំមកគឺសុំម៉ាយវាច្រៀងតាំងពីឆ្នាំ9ជាងតាំងពីនៅក្មេងហ៎ចាំតើពេលលើសូរចម្រៀងបាត់របស់ខ្ញុំដែលបងប្រុសខ្ញុំនិពន្ធឲ្យទៅយកលុយពីស៊ីនស៊ីសមុទ្រនេះច្រៀងមកឲ្យវាដឹងរឿងថាស៊ីនស៊ីសមុទ្រមានប្រពន្ធឡាវកូនកាត់ខ្មែរឡាវហើយយកកូនទៅហ្នឹងដល់ពេលទៅបើកលុយហ្នឹងគេថាអត់ជួបស៊ីនស៊ីសមុទ្រទេជួបតែគេណែក្រុមយោធាគាត់ស្អីហ្នឹងដឹងនៅខាងណាខ្ញុំស្គាល់ហើយបាទមានបាទលុយឲ្យគឺមកបាត់3,000 3,000លុយជំនាន់ហ្នឹងណា3,000លុយចំណងនោះច្រើនណាស់អ្នកនាងចាខ្ញុំបានពីរបាត់ហ្នឹង6,000ហើយដល់ហើយទៅអឺចាំមិនទៅបានខ្ញុំយកបាត់ចម្រៀងហ្នឹងមកឲ្យលោកស៊ីនស៊ីមុតហើយចំណងហ្នឹងមិនបាត់ចម្រៀងមិនគេចេះនិពន្ធទៅគេឲ្យលុយយើងឯណាបាទគឺយើងត្រេកជាប្រូលទៅអញ្ចឹងហើយគេមើលស៊ីនស៊ីមុតគាត់មើលសាច់ប្រូលសាច់អីយើងហើយគេសួរប្រវត្តិយើងទៀតបាទសួរប្រវត្តិហើយបានយើងខ្វះពាក្យពេចកន្លែងណាកន្លែងណាយើងលក់បាត់ចម្រៀងណាគេគេក៏មិនជន់យកយើងណាគេថាតើតាបាត់ចម្រៀងចេញតាមដាច់យកបានយើងទៅយកលុយបានបាទមិញបាទបាទហើយអញ្ចឹងគេសួរពីប្រវត្តិហើយហើយរឿងដាវីហ្នឹងជារឿងពិតរបស់លោកគ្រូហ្នឹងគេសង្សារបាទហ្នឹងហើយបាត់ចម្រៀងហ្នឹងមកបាត់នេះទៅលេងនឹងកុនទៀតដល់អញ្ចឹងវាសួរវត្តទៅដល់ពេលទៅបើកលុយចម្រៀងចេញពីខែបានទៅបើកលុយដល់ពេលទៅអត់ជួបស៊ីនស៊ីមុតជួបអ្នកបើកលុយអ្នកផ្សេងហ្នឹងក៏ជួបស៊ីនស៊ីមុតទៅណាបងសមុទ្រទៅណាគេថាអូបងសមុទ្រគាត់មានប្រពន្ធកូនគាត់នៅឡាវគាត់ទៅរកប្រពន្ធកូនគាត់បាត់ហើយគាត់ផ្ញើលុយទុកឲ្យបើកហ្នឹងអូ6,000លុយខ្មែរអត់6,000រៀលណាបាទ6,000រៀលលុយខ្មែរចំណោះនោះថ្លៃណាមីងហើយបើកបានតែប្រហែលជាហើយវាមិនដល់ចិត្តមួយឆ្នាំវាបែកទៅបាទស្ពានពីនជ្រួយអោបហើយយើងហើយស្ពានច្បារអំពើបាទដាច់យកតែអញ្ចឹងគាត់រត់ទៅដប់គាត់ធ្វើគ្រូមាននៅតែចេះសាលាលេខ5ហ៎បាទអមេងបាទហ្នឹងហើយដល់ពេលខ្មែរខំវាវាយអាផ្លូវភូមិជ្រៅជ្រៅទៅគាត់ហ៊ានទៅបរិញ្ញក៏រត់ទៅដប់ឆ្លងស្ពានជ្រួយអោបហ្នឹងណាបាទអមេងបាទ5មីល5មីលអញ្ចឹងណាបាទដល់ហើយទៅជួបអាម្ចាស់សង្សារគាត់ណា
សិនអ្នកឯងយកប្រវត្តិយករឿងយកទៅមិនត្រឹមតែដាក់ផ្សេងថាដាក់ចម្រៀងក្នុងវិសុជាតិទេយកទៅដាក់ដល់ក្នុងរឿងកុនទៀតអត់ទៅគាត់ថាគាត់អត់ដឹងទេគាត់និពន្ធឲ្យគេគេយកទៅច្នៃធ្វើអីគាត់អត់ដឹងទេបាទដល់ហើយទៅម្ចាស់គេហ្នឹងគេថាឥឡូវមកនិយាយគ្នាកថាខ្ញុំមិនទាន់បានប្រាប់ប្រពន្ធកូនខ្ញុំផងទៅអត់កើតទេខ្ញុំអ្នកណាគេអ្នកណាគេសួរណាមីងម្ចាស់ខ្លួនសង្សារចាស់គាត់ឈ្មោះដាវីហ្នឹងណាបាទហើយសួរអ្នកណាហើយសួរអ្នកណាគេសួរសង្សារគាត់ដែលតៃហ្នឹងលោកគ្រូសំអិលហ្នឹងអូសួរសំអិលទូចំអល់អ្នកតសេបតដាវីហ្នឹងហ៎ឡើងហើយបណ្ដាពតសម្រាប់គាត់បាត់ហើយបងខ្ញុំមកបាទអស់ហើយតែអូទូចំអល់ហ្នឹងត្រូវជាបងរបស់អ្នកមីងចាអូបាទសូមអរគុណណាមីងបានមានមោទនភាពខ្លាំងមែនតើនេះបានស្គាល់ហើយតែចឹងម្ចាស់គេនឹងឯងគឺខ្ញុំទេតែដល់រឿងពេចរបស់គេឆ្លាញ់គេហើយម៉ែគាត់អត់ឲ្យយកទៅឲ្យការប្រពន្ធថ្មីទៅហើយយកបទចម្រៀងហ្នឹងមិនត្រឹមតែច្រៀងដាក់វិសុទ្ធចិត្តដាក់លេងកុនទៀតហើយយកតែរឿងគេទៅលេងរឿងទៀតបាទហើយជំនាន់ហ្នឹងខ្ញុំចង់ទៅមើលបាទ74ហ្នឹងបាទឆ្នាំ74ហ្នឹងខ្ញុំចង់ទៅមើលខ្ញុំថាទៅមើលមើលកុនមិនប៉ុន្តែក្រុងកុនអស់ហ្នឹងស្ិតតែបោកបបែកជំនាន់ហ្នឹងគ្មាននេះវាចង់នេះហើយហ្នឹងនៅមួយឆ្នាំទៀតបែកទៅហ្នឹងមួយឆ្នាំទៀតហ្នឹងបាទអញ្ចឹងតែវាអត់បានទៅមើលឲ្យហ៊ានចេញវាផ្ទះទេបាទថ្ងៃដល់ហើយទៅលោកគ្រូហ្នឹងគាត់មកប្រាប់ម៉ែគាត់ប្រាប់ប្រពន្ធកូនប្រាប់ខ្ញុំអីហ្នឹងណាបាទអឺលោកគ្រូដាវីហៅគាត់ទៅជួបបាទហៅទៅជួបតែទៅជួបស្មានហ្នឹងអាចាក់ឃើញលោកគ្រូរត់មកវិញបាទថាគាត់យកគាត់បែកបោកគាត់ស្លាប់ចោលរបស់គ្នាបាទហើយលោកគ្រូនឹងគាត់ក៏លែងគាត់ក៏ឡើងម៉ូតូគាត់មានអាសយទី1នឹងគាត់ក៏ឡើងម៉ូតូមកផ្ទះវិញមកបាទដល់អញ្ចឹងហើយដល់និយាយរឿងហ្នឹងហើយប្រាប់អាទៅអញ្ចឹងទៅវាមានជាប់ពាក់ព័ន្ធជាមួយអ្នកជាមួយអ្នកនេះនិយាយរឿងស៊ីសមុទ្រមានប្រពន្ធឡាយមានកូនប្រុសមួយនៅម៉ែវាយកទៅឡាយហ្នឹងណាបាទអមេងដល់ហើយទៅខ្ញុំក៏និយាយថាអើយលោកតាស៊ីសមុទ្រស្រីច្រើនណាឃើញប្រពន្ធច្រើនក៏គ្នាហើយឥឡូវមកការមួយពុនក្រោយទៀតបាទអូហើយជឿចិត្តមួយពុនក្រោយហ្នឹងហើយដល់គាត់បានតកើតកូនហ៎បាទហើយជឿសមុទ្រចិត្តអត់ដាច់ទៅរកូនទៅអីចឹងណាបាទចិត្តនៅក្នុងចិត្តហើយខ្ញុំបែកមក79នៅសុខសែខ្ញុំអត់ទាន់មកខ្ញុំនៅពោធិ៍សាត់បាទតឆ្នាំ80ខែ1បានខ្ញុំមកបាទមកម្ដងពេញឬសូររ៉ាឌីយ៉ូកណ្ដឹងណាចាក់បតដាវីហើយនឹងបតអដែងអូនឈ្មោះដាវីហ្នឹងស្រស់អីតែស្រស់បាទរាល់លើគេហ៎បាទដូចខែរកថាស្នែស្នែមិនបានណាអូនឈ្មោះអ្វីឈ្មោះដាវីអាឡៃនោះបាទបាទបាទហើយបើខ្ញុំប្រាប់បើខ្ញុំប្រាប់អឺកូលគេពេញណាបាទណាមេចាស់គេនឹងអត់ស្លាប់ជំនាន់អពតគេរងខ្ញុំណាបាទតែងេះខ្ញុំអត់ហ៊ានប្រាប់ទេបាទខ្ញុំអសាសូខ្ញុំលេខរហូតបានខ្ញុំទៅសេ3ដែរហើយបាទចាំទៅសេនៅខ្ញុំអាចជំនាញចំណាយទៀងអាបាត់អ្នកកដៅមួយហើយការកូនលេងមិនណាត់មួយហើយនឹងណាមួយទៀតហ៎3តែមានទេខមមិនល្អល្អឯណាអត់មានទេមួយអើយឈប់ចោលប្រកាសទៅចង្អាយទៅស្មួយអត់តែក្មេងស្មីអត់ដឹងអីអូមកយក70ហើយបាទណាមេងបាទសំតោណាមេងសំតោណាមេងឈ្មោះអីដែរទៀតខ្ញុំភ្លេចខ្ញុំអត់បានសួរពីខាងដើមរឿងពាក់ព័ន្ធខ្ញុំគាត់ចង់ឲ្យបើសម្រាប់យកប័ណ្ណចម្រៀងខ្ញុំទីប័ណ្ណហ្នឹងខ្ញុំរកឲ្យសម្រាប់ហ្នឹងខាត់ប័ណ្ណចម្រៀងហ្នឹង
មកដល់ឥឡូវវាចង់មួយឆ្នាំប៉ុន្តែខ្ញុំរហូតលេខមិនមិនឃើញអូបាទតែមិនឃើញលេខក្មួយណាស់ណាមីឃើញឃើញលេខកង3ឥឡូវទៅរអាដេញកង3នៅស្ទឹងត្រែងហ៎បាទ97ហ៎បាទឡាយទៅរហូតបិចកត់ស្រាប់តានេះនឹងវាលោតបាត់ទៅខ្ញុំអត់ចេះលេង YouTube ខ្ញុំអត់ចេះលេងអីទាំងអស់បាទតែមិនបាទខ្ញុំអត់ចេះបាទខ្ញុំអត់ខ្ញុំលាក់ឈ្មោះខ្ញុំរក្សាព្រោះខ្ញុំមានកូនមានប្តីរបស់ខ្ញុំគេឲ្យខ្ញុំប៉ះពាល់និយាយអីទេកុំឲ្យវាប៉ុន្តែខ្ញុំមានណាដឹងទេរឿងហ្នឹងបាទបាទឥឡូវម្ចាស់ខ្លួនដែលតែងហ្នឹងក៏ស្លាប់បាទហើយអ្នកគ្រូពេទ្យដាវីហ្នឹងគាត់ខោចដែរព្រោះយើងអត់ដឹងដែរអូអ្នកគ្រូពេទ្យដាវីហ្នឹងគាត់អត់ដឹងបាត់តំណែងដែរណាមីងចង់បែកទៅយើងបានតែមួយឆ្នាំយើងបែកទៅអូបាទបាទចឹងសង្ឃឹមថាគាត់នៅមានជីវិតនៅមានជីវជនទៅចាស់ណាមីងខ្ញុំជួបបងប្អូនគេដែរបាទជួបតែគេក៏ដឹងដែរបាទតែឆ្ងាយចឹងខ្ញុំសួរអ្នកគ្រូទេរវីជំនួសអពតនាមណីចឹងគេថាអត់ដឹងហើយអ្នកគ្រូនោះអត់ទាន់មានប្តីណាអូគ្រូនៅធ្វើប៉ែតនៅប៉ែតតែខ្មៅអត់យកប្តីទេយត់អត់គាត់អត់មានគ្រួសាររហូតដល់ពេលបែកពេញណាណាមីងណាអូហើយពេលបែកពេញទៅក៏បាត់ដំណឹងសូនឆឹងរហូតមកឬមួយក៏យ៉ាងពេលគាត់ហ្នឹងគាត់ចេញទៅណាមកឲ្យណីទៅហើយលោកគ្រូនេះក៏ចេញទៅមួយម៉ែខ្ញុំមួយប្រពន្ធកូនអីទៅអាកូនទៅរបស់ទៅហើយលោកគ្រូហ្នឹងគាត់ចូលចិត្តភ្លេងគាត់តែងបទចម្រៀងបទបាទខ្ញុំចាំបានបទ Madison អូនឈ្មោះ David ហ្នឹងហើយនឹងបទសង់ទីម៉ង1 David ខ្ញុំចាំបាទបទទីគាត់ច្រៀងបាទបាទសង់ទីម៉ង1មានឈ្មោះតែមួយវាចាំបាត់ហើយវាអត់មានអ្នកណាច្រៀងទេខ្ញុំបាន YouTube 2 3ខែមុនឃើញអាណាច្រៀងតាំងពីនៅក្មេងហ្នឹងខ្ញុំបាទកាលហ្នឹងដល់ពេលច្រៀងតាំងពីមិនទាន់បើដល់ហើយខ្ញុំគ្រាន់តែបែកឆៃនៅសូបត់ច្រៀងរបស់ខ្ញុំហ្នឹងខ្ញុំចាំអាកូននៅថៃហ្នឹងខ្ញុំសរសេរអាកូននៅឡាវម៉ែយកទៅណាបាទមិនក៏អត់ឃើញចេញមកមិនក៏អត់ឃើញចេញមកនៅឡាវមិនក៏អត់ឃើញម៉ែវាម៉ែអីចេញមកបាទរៀបរាប់អីចឹងណាបាទដល់ពេលចេញមកខ្ញុំថាគាត់ស្លាប់បាត់ហើយអញគាត់ចាំចូល49 50ឆ្នាំហើយអើយហើយតែចេញមកចេញមកហ្នឹងនឹកឃើញបាត់រៀងចានឹកឃើញចិត្តតែម្នាក់ឯងឆ្លួយបាទហើយខ្ញុំប្រុសនៅឡាយហ្នឹងមិនអត់ឃើញមកងាប់បាត់ហើយហើយបើវានៅឡាយវាអត់ងាប់ទេតែនេះមាននៅឡាយណាម៉ែវាយកឲ្យអ៊ំវាជើងបាត់ហើយហ្នឹងហើយវាចេះរស់បាទចាំបន្តជីវិតថ្លៃវាអត់ងាប់ហ្នឹងបាទតែនេះបាទចាំមានបណ្ណាចំនួនបងខ្ញុំសម្រាប់ច្រៀងពីរបទហ្នឹងធ្វើម៉េចបាទបាទបំពេញដំណងខ្ញុំចាស់ហើយបាទតែមេឃបាទ